ខាត់ពេលយូរយើងបើកមើលទាំងអស់គ្នាបាទសួស្តីបងប្អូនទាំងគ្នាជួបជាមួយខ្ញុំបាទក្នុងវីដេអូថ្មីមួយទៀតហើយវីដេអូនេះខ្ញុំណែនាំបងប្អូនទាំងអស់គ្នាឲ្យស្គាល់ពីអំពូល LED solar ឆ្លាតវៃអំពូលនេះវាប្រើ solar វាភ្លឺខ្លាំងបងប្អូនទាំងគ្នាសាកថ្មដោយពន្លឺព្រះអាទិត្យសំចៃភ្លើងមិនចាំបាច់តខ្សែមិនចាំបាច់ដាក់ថ្មធន់នឹងកាសធាតុដាក់ត្រូវខ្យល់ត្រូវភ្លើងឬក៏កាត់ភ្លៀងអីក៏គ្មានបញ្ហាដែរវាមានប្រព័ន្ធបិទបើកដោយស្វ័យប្រព័ន្ធពេលដើរកាត់វាភ្លឺពេលដើរទៅផុតទៅវានឹងរលត់ដឹកខ្លួនឯងបងប្អូនអ្នកគ្នាចង់បានអាចតាក់ទងតាមលេខទូរស័ព្ទខាងក្រោមឬឆាតមកខ្ញុំបានផ្ទាល់បានធានាជូន3ខែវាមានប្រព័ន្ធការពារទឹកបងប្អូនអ្នកគ្នាងាយស្រួលប្រើប្រាស់គុណភាពល្អប្រើប្រាស់បានយូរអង្វែងបងប្អូនអរគុណអំពូលនេះវាមាន100 LED ក្នុងហ្នឹងតោះមកខាត់ពេលយូរយើងបើកមើលទាំងអស់គ្នា